ថ្ងៃនេះថ្ងៃទី17ពុកម៉ែបងប្អូនស្ងួតតម្លៃនៅតាទិញតម្លៃល្អតម្លៃទិញចូលស្ងួតល្អលើកបាន53តែលើកមិនបានចេះគឺយកមកហាលគឺទិញធ្លាក់តាមសំណើមរបស់បងប្អូនយកមកហាលបាលីហេងហារើថ្ងៃនៅតែយកទៅលក់គេថាសើមបងប្អូនយកទន្រឹមទិញពីពុកម៉ែបងប្អូនមកនេះភេទដលងទិញមកមកសើមមិញគឺអន់ខ្លាំងមែនទែនបាលីហេងដាក់ផ្សេង ពុកម៉ែបងប្អូនមកអន់ខ្ញុំដាក់ទុកផ្សេងសម្រាប់ហាលឯងចំនួនប្រហែលជា7 8តោនតែហាលអស់ហើយព្រលឹមឡើងអានោះក្នុងធ្នូដែលយើងថាគួរសមអាចថាអឺសណ្ដិល2ម៉ោង3ម៉ោងអីទៅយកទៅលក់បានសណ្ដិលអស់ហើយថ្ងៃនេះកំហើយស្តុបមួយរយៈនេះលើកតែវ៉ាន់មួយអីវ៉ាន់ខ្លួនឯងអត់ដែលបានលើកថ្ងៃនេះគឺហាលចេញឲ្យអស់ជិលទុកអីវ៉ាន់ហាលហើយបានយកទៅលក់ម៉ាក់លីហេងអត់ធ្វើប្រហែសទេ ហាលរើថ្ងៃតំណងហាលនេះគឺហាលមិនអោយទៅចិត្តហាលរើសហាលរើស